លោក7អង្គហ្នឹងជាក្មេងខ្វៀលគោដោយតាអាត្មានៅក្មេងៗអញ្ចឹងណាទៅខ្វៀលគោអញ្ចឹងទៅស្រាប់តែល្ងាចរសៀលបន្តិចវាឃើញសត្វទន្សងមួយដល់ទៅពេលឃើញសត្វទន្សងហ្នឹងញោមហើយគ្នាក្មេងៗឃើញអញ្ចឹងដេញដល់ដេញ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 ទៅវារត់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 ទៅវាពាត់ជុំវិញទាំងអស់ដល់ទៅពាត់ជុំវិញទៅគ្នាជាសត្វវាភ័យមនុស្សពាត់ជុំវិញទៅហើយដល់មិនដឹងរត់ទៅឯណារួចទៀតឃើញអាប្រហោងរុនមួយហ្នឹងលូនចូលក្នុងរុនហ្នឹងផ្លុកដល់លូនចូលក្នុងរុនហ្នឹងទៅគេគិតគ្នាអើឥឡូវចូលក្នុងរុនធ្វើម៉េចបានបើយើងអត់មានចបមានអីយកមកផងយកឈើឆ្កឹះទៅឆ្កឹះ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 ទៅវាអត់ចេញវាខ្លាចវាមិនចេញឆ្កឹះមិនក៏វាមិនចេញដែរដល់មិនចេញទៅមើលថ្ងៃចិត្តផុតល្ងាចចិត្តយប់ហើយអឺណៃយើងមិនបាច់ធ្វើវាទៀតទេឥឡូវមេឃចិត្តយប់ហើយយើងនាំគ្នាខ្វៀលគោទៅផ្ទះវិញអាមួយគេសួរឲ្យចាប់អានសัตว์ហ្នឹងធ្វើម៉េចទៅហេឲ្យចេះទៅយើងកុំឲ្យវារត់ចេញចាំថ្ងៃក្រោយចាំយើងមកចាំយើងឆ្កឹះទៀតឥឡូវនាំនេះយកដុំដីយកមកញុកឲ្យចិត្តមាត់រុនវាទៅវាចង្រៃអញ្ចឹងទៀតអារៀបអញ្ចឹងទៅយកដុំដីញុកចិត្តមាត់រុនគេហ្នឹងទៅហើយនាំគ្នាខ្វៀលគោទៅផ្ទះទៅហើយមិនមែនស្អែកឡើងវាមកខ្វៀលនៅតំណឹងវិញឯណាញោមអ្នកខ្វៀលគោដឹងហើយដូរកន្លែងដើម្បីមានស្មៅគោស៊ីថ្ងៃហ្នឹងវាមកខ្វៀលស្ទឹងហ្នឹងស្អែកវាទៅខ្វៀលកន្លែងផ្សេងហើយអត់មកខ្វៀលនៅតំណឹងទៀតទេដូរកន្លែងញោមហើយដល់ខ្វៀលកន្លែងផ្សេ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 ងមួយអាទិត្យក្រោយបានមកដល់កន្លែងដើមហ្នឹងវិញដល់មកដល់កន្លែងដើមក្បែរតបោកហ្នឹងស្រាប់វានឹកឃើញអាមួយវានឹកឃើញអូណែយើងអញចាំបានកាលពីអាទិត្យមុនយើងមកខ្វៀលកូននៅតំណឹងហើយយើងដេញសัตว์ទន្សោងមួយនៅតំណឹងហើយវារត់ចូលរុនហ្នឹងហើយយើងយកដុំដីទៅញុកចិត្តមាត់រុនវាមិនដឹងអាម៉េចទៅហើយទេយើងទៅមើលវាបន្តិចទៅមើលដល់ហើយគេនាំគ្នាទៅជុំគ្នាអញ្ចឹងឆ្កឹះអាដុំដីនឹងចេញមកមិនបាច់ចាំឆ្កឹះវាទៀតទេម្ដងហ្នឹងវាវាចេញហ្មងបើវាចេញក៏ងាប់ដែរព្រោះវាដាច់ចំណៃមួយអាទិត្យទៅហើយដាច់ចំណៃដាច់ទឹកមួយអាទិត្យទៅហើយអញ្ចឹងវាវាចេញខ្លួនវាមិនបាច់ឆ្កឹះទេគ្រាន់តែយកអាដុំដីនឹងចេញវាវាចេញខ្លួនវាវាថប់ផងអីផងដាច់ដាច់ចំណៃដាច់ទឹកផងវាចេញមកញោមហើយនិយាយពីគួអាណិតណាស់នៅសល់តែស្បែកហើយអញ្ចឹងកើមកើមសល់តែក្របភ្នែកទេវាចេញមកហ្នឹងហើយដល់អាមួយវាអាណិតវាថាណាយើងកុំធ្វើបាបវាអីឯងមើលយើងនាំគ្នាញុកចិត្តមាត់រុនគ្នាណាដាច់ចំណៃមួយអាទិត្យសល់តែស្បែកអីអញ្ចឹងនេះអាណិតវាណាកុំធ្វើវាឲ្យវាទៅណាទៅទៅអានោះវាវាជើងកើមចូលព្រៃបាត់ទៅអត់ស្លាប់ទេអត់បានសម្លាប់ទេគ្រាន់តែយកដុំដីទៅញុកចិត្តមាត់រុនគេមួយអាទិត្យអញ្ចឹងណាបានអាជាតិនឹងឯងមកបួសហើយហ្នឹងណាសម្រាប់ជាព្រះអរហន្តហើយមានរួចខ្លួនហើយណានៅតែដុំថ្មមកពីណាលមៀលបាត់ចិត្តរូងភ្នំហ្នឹងធ្វើឲ្យឯងហ្នឹងដាច់ចង្ហាន់មួយអាទិត្យដាច់ទឹកដាច់បាយមួយអាទិត្យដូចគ្នាដល់ថ្ងៃទី7អត់មានអ្នកស្រុកឯណាមកទាញមកគាស់មកកាយទេអាដុំថ្មហ្នឹងវាលមៀលចេញខ្លួនវាលោក7អង្គក៏លមៀលចេញមកដូចថ្មហ្នឹងដែរលមៀលមកព្រោះអត់បាយមួយអាទិត្យហើយมันលមៀលចេញមកនៅសល់ស្បែកអីអញ្ចឹងដូចគ្នាហើយអ្នកខ្លះសួរទៀតលោកគ្រូក្នុងកពីដីកាកណាធ្លាប់ដឹងព្រះអរហន្តលោកអេតតកៈដោយរិទ្ធខ្លះដោយបញ្ញាខ្លះអស្ចារ្យណាស់ដោយព្រះមហាមុគលានអេហោះហើយជ្រែកដីឡើងឋានសួគ៌ចុះឋាននរកអស់មិនតាន់មត្តស័យធុកទៅដល់អបជ័យមហារោធភ្លាមអស្ចារ្យណាស់ព្រះមហាមុគលានហើយព្រះអរហន្តលោកមានអេតតកៈមានរិទ្ធយ៉ាងហ្នឹងអាចហោះអាចហើបានហើយចុះហេតុអីបានអាថ្មប៉ុណ្ណឹងអាចទប់លោកបានលោកព្រមជ្រែកដីចេញមកដោយព្រះសរិបុត្រព្រះអនន្តអីអស្ចារ្យណាស់ព្រះអនន្តពេលទៀបភ្លឺរៀបនឹងសម្ដែងបឋមសង្គាយនេះជ្រែកដីឡើងមកលើក្រែហ្មងមិនធម្មតាទេហើយចុះអញ្ចឹងអាម៉េចបានលោកមិនជ្រែកដីមិនហោះមិនហើអាត្មាឧទាហរណ៍យល់មួយទៀតឧទាហរណ៍ថាបុគ្គលកផ្កាយ5អូកុំនិយាយផ្កាយ5ផ្កាយ5មានតែមួយទេឧទាហរណ៍ថាផ្កាយ3យើងចុះញោមឯងអ្នកកហ្នឹងផ្កាយ3ដល់ផ្កាយ3មែនលើស្មាកាលឯងមិនទាន់ប្រព្រឹត្តបទល្មើសផ្កាយ3ប៉ិនដល់បទប្រព្រឹត្តបទល្មើសជាក់ស្ដែងគេដឹងគេលឺគ្រប់គ្នាទៅឯងផ្កាយប្រមាណក៏ដោយក៏ត្រូវចូលខ្នោះដែរតឡាការសម្រេចផ្ដន់ទាទោសអ្នកឯងជាប់គុកមួយជីវិតឬក៏ជាប់គុក10ឆ្នាំទៅតាមកម្រិតនៃទោសទោសធ្ងន់ទៅទោសស្រាលទៅទោសល្មមទៅទៅតាមទោសឧទាហរណ៍ទៅទោសល្មមចុះទោសមជ្ឈុំសម្លាប់គេដោយអចេតនាអត់មានបំណងនឹងសម្លាប់ទេកាភ្លើងនឹងដកចេញពីចកេះមកនឹងថាយកវាមកជូតទេប៉ុន្តែដល់ពេលវាភ្លាត់ដៃទៅវាទៅរាកៃប៉ះគេទៅឧទាហរណ៍អញ្ចឹងណាដោយគ្មានចេតនាអញ្ចឹងទៅឧទាហរណ៍ដល់គេស្លាប់ដោយអចេតនាអញ្ចឹងឧទាហរណ៍តែអញ្ចឹងទៅប៉ិនវាគ្មានកំភ្លើងឯណាកាន់មកដល់រាកៃទៅប៉ះគេទេឧទាហរណ៍ថាវាគ្មានចេតនាឬក៏កំភ្លើងនឹងវានៅចកេះឲ្យវាសមចោះស្រាប់តែកូនខ្លួនឯងនឹងវានៅក្មេងវាអត់ទាន់ដឹងអីវាឃើញនៅសៀតនៅចកេះវាស្មានរបស់ល្វែងវាយកលេងមកបាញ់ស្លាប់អ្នកនៅក្បែរនឹងទៅអាហ្នឹងគេហៅថាចេតនាឲ្យក្មេងអញ្ចឹងនៅជាអនិច្ចជនអត់ទទួលទោសទេប៉ុន្តែអាឪនេះធ្វេសប្រហែសមានទោសទទួលជំនួសកូនអញ្ចឹងទទួលជំនួសកូនគេថាអើបើអញ្ចឹងដាក់គាត់5ឆ្នាំទៅឯងផ្កាយ5ក៏ដោយក៏ច្បាប់គេកំណត់ឲ្យជាប់គុក5ឆ្នាំផ្កាយ3ក៏ដោយច្រឡំផ្កាយ5ទៀតហើយផ្កាយ3ក៏ដោយតែឯងត្រូវទទួលទោសគេសម្រេចទៅហើយឯងត្រូវទៅនៅក្នុងគុកផ្កាយប្រមាណក៏អត់មានហែកគុកចេញមកដែរអញ្ចឹងចង់និយាយថាលោកនឹងឧបមាតែផ្កាយ3អញ្ចឹងចុះ នៅក្រៅធំប៉ុណ្ណឹងក៏ដោយព្រះអរហន្តក៏ដោយប៉ុន្តែដល់ពេលអ្នកឯងត្រូវទទួលកម្មអ្នកឯងត្រូវតែសឹងនៅក្នុងថ្មហ្នឹងអត់មានកម្លាំងឯណាទៅហោះទៅហើទៅជ្រែកបានទៀតទេព្រោះកម្លាំងកាំងហ្នឹងវាក្របសង្កត់យ៉ាងណាបុគ្គលណាក៏ដោយខ្លាំងប៉ុណ្ណាក៏ដោយឲ្យតែទទួលទោសទោសហ្នឹងវាក្របសង្កត់អ្នកឯងត្រូវតែទទួលទោសអញ្ចឹងអ្នកឯងត្រូវតែជាប់ក្នុងគុកហ្នឹងអត់អាចហែកគុកហ្នឹងចេញបានទេដល់ពេលដល់វេលាបានអ្នកឯងអាចចេញមកបានលោកហ្នឹងដូចគ្នាដែរអស់ពេលកម្មអត់តែត្រូវទទួលហ្នឹងទៅចេញមកដូចតែគ្នាប៉ណ្ណឹងចុះណាសូមអនុមោទនាអញ្ចឹងទេយើងខំប្រឹងព្យាយាមចម្រើនសេចក្តីល្អខ្លាចនៅកម្មអាក្រក់ហ្នឹងវាហុចផលអញ្ចឹងណាបានតែយើងត្រូវតែខ្លាចញោមមកអាត្មាអីនៅដល់ថ្ងៃហ្នឹងដោយសារអីជឿកម្មជឿផលណាស់ដោយសារតែកម្មហ្នឹងណាប្រសងខ្លះណាលោកអញ្ចឹងបានតែលោកនៅបួសមួយជីវិតហេតុអីបានតែកើតមកគ្មានឃើញមុខម៉ែមុខឪទេអង្គខ្លះហើយកើតមកក្នុងតកូលក្រខ្សត់អត់លំបាកព្រាត់ប្រាសនិរាសដោយសារកម្មដល់រៀនធម៌រៀនវិន័យចេះចាំទៅថាមកពីកម្មបើអញ្ចឹងអញខំប្រព្រឹត្តព្រហ្មចរិយធម៌សន្សំគុណតម្លៃនៃសេចក្តីល្អខំប្រឹងសាងភ្នុបួសជាបព្វជិតហាត់ពុតលុតអប់រំកាយវិចារចិត្តឲ្យបានល្អទៅជាតិមុខទៅកុំឲ្យអភ័ព្វអញ្ចឹងណែខំប្រឹងចម្រើនសេចក្តីល្អអញ្ចឹងដោយអង្គខ្លះលោកក្រក្រនោះលោកចូលចិត្តឲ្យទៀនទៅមុខទៅកុំឲ្យវាក្រអញ្ចឹងប៉ុន្តែឲ្យទៀនកុំឲ្យស្ដាយដូចធ្វើគាត់ថ្ងៃហ្នឹងអញ្ចឹងឧទាហរណ៍ថាដបូលហ្នឹងអស់50000ឬ70000មិនតិចជាង70000 100000ទេមិនដឹង70000ក៏មិនដឹងដែរហើយញោមម្ចាស់ទៀនចំណាយថ្ងៃហ្នឹងធ្វើដបូលធ្វើមួយជាន់ខាងលើហ្នឹងមិនតិចទេច្រើនណាស់បើអញ្ចឹងទេយើងធ្វើឲ្យឲ្យមានសទ្ធាជ្រះថ្លាអញ្ចឹងកុំឲ្យស្ដាយក្រោយណាកុំឲ្យនឹកឃើញស្ដាយក្រោយតែស្ដាយក្រោយកើតជាតិមុខទៅមានទ្រព្យប៉ុន្តែប្រើអត់កើតទេញោមមើលអ្នកខ្លះមានទ្រព្យហើយប្រើអត់កើតអាម៉េចឧបមាតកូនគេធ្វើវិឡាឲ្យនៅវិឡានឹងអត់កើតទេថាអញពិបាកឡើងចោះឡើងចោះចុកចកេះកូនឯងធ្វើខ្ទមម៉ែមួយនៅក្រុមនៅខ្ទមមកដែរអាផ្ទះវិឡានឹងຕົកចោលអត់បាននៅវិឡានឹងសោះដល់អាកូនអត់នៅខ្ទមទៅវាក្តៅបក់ផ្លិតព្រឹកល្ងាចទៅកូនគេអាណិតម៉ែយើងក្តៅណាស់ឲ្យយើងក្តៅណាស់គាត់ចាស់ចាស់ហើយចឹងកុំឲ្យគាត់បក់ផ្លិតអីនៅខ្ទមក៏ដោយចោះប៉ុន្តែបាំងឲ្យចិត្តចិត្តទៅឲ្យដាក់ម៉ាស៊ីនត្រជាក់ឲ្យគាត់មួយទៅដាក់ម៉ាស៊ីនត្រជាក់បានមួយថ្ងៃបើកឆាច់ថ្ងៃទី1គ្រាន់តែបើកទៅក៏ខិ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 កូនហើយអញអាប់សង់ជាមួយម៉ាស៊ីនត្រជាក់ឯងយកអានឹងចេញទៅបក់ផ្លិតហុយដីជពងដដែលវាមិនត្រូវបានទទួលរបស់ហ្នឹងអ្នកខ្លះទៅទៀតញោមមើលមែនអាត្មាជឿណាស់អ្នកខ្លះញោមមើលកូនគេផ្ញើលុយឲ្យ1លានបានលុយ1លានមកណាអត់មានបានចាយទ្រព្យនឹងកើតទេបាន1លានមកហ្នឹងទៅសួរឃើញនំគេឃ្លានចង់ងាប់សួរអានាងនំលោតនឹងមួយចានប្រហែល5000ដកចេញពីកប៉ាល់ហើយនឹកឃើញ5000ដូចច្រើនណាស្ដាយណាបើអញទុកហូបមួយលូរួចមួយកន្លះខែមួយខែទៀតនោះហើយបើទិញ3000រួចមកហូបមួយផ្ទះហើយអញស៊ី5000ដល់មួយចានហ្នឹងស៊ីម្នាក់ឯងដាក់ចូលកប៉ាល់វិញឃ្លានដើរលេបទឹកមាត់តែដល់មកសួរនំបញ្ចុកមួយចានប្រហែល3500ថ្លៃណាដាក់លុយចូលកប៉ាល់វិញលេបទឹកមាត់គ្មានបានចាយទេមិនបានប្រហែលថ្ងៃផងអាកូនពៅនៅផ្ទះហ្នឹងវាដឹងតែម៉ែមាន1លានបងទៅផ្ញើឲ្យលួចយកទៅចាក់កតុយលេខអស់លេងអត់មានបានចាយ100ហើយអ្នកខ្លះទៅទៀតកូនគេទិញមកទិញនំអាល្អពីអាមេរិកមកដោយម្ចាស់ដើមទៀនថ្ងៃហ្នឹងឬសូមមកពីស្រុកក្រៅដែរមកពីប្រទេសណាញោមមួយណាអូណៃណោះមកពីអាមេរិកហ៎អូហ្នឹងមកតាំងពីអាមេរិកនឹកម៉ែណាស់នឹកបងណាខំទិញនំមានរសជាតិឆ្ងាញ់ផ្អែមពីអាមេរិកមកផ្ញើបងផ្ញើម៉ែដល់ទៅពេលយកនំហ្នឹងឲ្យជីខំវិចស្ពាយតាំងពីអាមេរិកជីយន្តហោះឆ្លងសមុទ្រផងឆ្លងប្រទេសប្រមាណប្រទេសទៅមកដល់ស្រុកខ្មែរដល់មកដល់ស្រុកខ្មែរញោមមកលើកនំនឹងចេញមកលើកដៃផុតថ្ងាសជូនអ្នកម្ដាយម៉ែឲ្យម៉ែឯងពិសាទៅនំនឹងឆ្ងាញ់ណាស់មានរសជាតិឆ្ងាញ់ផ្អែមត្រជាក់នំនឹងមានជាតិបឺមានជាតិពៅល្អណាស់នំហ្នឹងមួយហ្នឹងពីងជាង200ដុល្លារណាម៉ែខំកូនខំកាន់ពីនោះមកម៉ែនឹងសាធុកសบายចិត្តឲ្យញឹមខ្ជិបបាននំហ្នឹងឬសូគេថាថ្លៃអញ្ចឹងដើរទៅសើគេពេញមួយភូមិអត់តាន់ហូបទេដល់ចាស់ចាស់មែនដល់ពេលដួសនឹងហូបនំនឹងមកសភាសាកមើលទៅឆ្ងាញ់មែនប៉ុន្តែស្ដោះចោលនឹងភ្លាមហ្នឹងគ្រាន់តែដាក់ចូលមកស្ដោះចោលភ្លាមហើយកូនគេថាម៉ែធ្លាក់ទឹកចិត្តកូនហើយកូនខំវិចស្ពាយតាំងពីស្រុកគេហើយម៉ែឯងអត់ហូបម៉ែឯងដាក់មួយម៉ាត់ស្ដោះចោលអាម៉េចអត់ឆ្ងាញ់ហើយម៉ែថាអត់ទេកូនហើយឆ្ងាញ់ណាស់ម៉ែឃ្លានណាស់ហើយចុះបើម៉ែឯងឃ្លានម៉ែឯងមិនហូបអញហូបមិនបានខែមុនកូនឯងមិនដឹងទេអញទៅពេទ្យពេទ្យគេជួសឈាមទៅគេថាអញលើសជាតិស្ករអញទឹកនោមផ្អែមបើអញ្ចឹងអត់ស៊ីទៀតអាដល់មាត់ហើយហ្នឹងញោមមើលអាហ្នឹងសិតកម្មវាវាបានរបស់ហ្នឹងមកហើយវាមិនត្រូវបានទទួលផលហើយយើងគួរពិចារណាហើយមែនណាអញ្ចឹងប៉ុណ្ណឹងបានណាកុំឲ្យវែងពេកណាខំប្រឹងធ្វើបុណ្យសុនទានទាំងអស់គ្នាហើយកសាងទីសេនាសនៈហ្នឹងប្រសើរណាស់ព្រះលោកសំដែងដល់អាត្មាសំដែងមិញអញ្ចឹងណាព្រះអង្គសំដែងថាសុខសតិតាមេធាវីសុខខាងសោតិកចតិយើងឲ្យសេចក្តីសុខដល់អ្នកណាអ្នកហ្នឹងគេឲ្យសេចក្តីសុខដល់យើងវិញទេវតាទាំងមនុស្សទាំងទេវតាគេឲ្យពរសពសាធការយើងឲ្យសេចក្តីសុខដល់សង្ឃទៅមុខទៅយើងក៏បានសេចក្តីសុខដូចគ្នាអញ្ចឹងដែរមិនខុសទេយើងនិយាយព្រោះទៅកាន់គេគេនិយាយព្រោះមកយើងយើងនិយាយដើមគេគេនិយាយដើមយើងហើយបើយើងលួចទ្រព្យគេគេលួចទ្រព្យយើងបើយើងលួចប្តីគេលួចប្រពន្ធគេគេក្តៅក្រហាយគេលួចយើងវិញបើយើងកាប់សម្លាប់គេអាកូនគេហ្នឹងគង់តែមកកាប់សម្លាប់យើងវិញតទៅតមកយើងឲ្យស្អីទៅកាន់គេគេនឹងឲ្យអាហ្នឹងមកវិញ។